គេមកហើយគេនោះគឺជា Cling 3.0 ឥឡូវនេះគឺយើងមានត្រឹមតែ Cling 2.6 តែប៉ុណ្ណោះគឺយើងឡើងបែងចែកដឹងហើយថាវីដេអូមួយណាគឺជាវីដេអូ AI ហើយវីដេអូមួយណាគឺជាវីដេអូមនុស្សពិតហើយនៅក្នុងរយៈពេលថ្មីៗនេះគឺនៅក្នុង website Hackfield គឺបានធ្វើការទម្លាក់ព័ត៌មានថ្មីមួយដែលនិយាយអំពី Cling 3.0 ដែលគ្រោងនឹងចេញនៅក្នុងរយៈពេលឆាប់ៗខាងមុខនេះហើយអ្នកទាំងគ្នាអាចធ្វើការទៅពិនិត្យមើលបាននៅក្នុង website នេះគឺខ្ញុំនឹងដាក់ link នៅខាងក្រោម description នៃវីដេអូនេះតែម្ដងអញ្ចឹងចំពោះសមត្ថភាព Cling 3.0 ដែលវាគ្រោងនឹងចេញក្នុងរយៈពេលខាងមុខនេះគឺវាមានដូចជាទី1គឺអ្នកទាំងគ្នាអាចធ្វើការផលិតវីដេអូបានរហូតដល់ 4K ណោះម្ដងនេះ Cling គឺលេងមែនតើហើយគឺមិនមែនធ្វើការផលិតវីដេអូលំដូចមុនទៀតទេគឺវាចេញមកគឺកម្រិតច្បាស់លក្ខណៈ 4K តែម្ដងដែលអ្នកទាំងគ្នាអាចយកទៅធ្វើជាពាណិជ្ជកម្មឬមួយក៏ផលិតជាខ្សែវីដេអូសាច់រឿងបានហើយអ្វីដែលមាននៅក្នុង Cling 3.0 ទៀតនោះគឺតាក់ទងទៅនឹង Regional Inpainting អាហ្នឹងគឺជាការកែប្រែវីដេអូឧទាហរណ៍ថាអ្នកទាំងគ្នាថតវីដេអូនៅក្នុង background មួយដែលអ្នកទាំងគ្នាមិនពេញចិត្តអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការ upload វីដេអូនោះចូលទៅកាន់ AI Cling 3.0 ហ្នឹងទៅអញ្ចឹង Cling AI 3.0 នេះនឹងធ្វើការកែប្រែ background ឬមួយក៏កែប្រែឧបករណ៍អ្វីមួយនៅក្នុងវីដេអូហ្នឹងទៅតាម prompt ដែលអ្នកទាំងគ្នាបានធ្វើការសរសេរតែម្ដងអញ្ចឹងខ្ញុំគិតថាចំណុចនេះគឺវាពិតជាល្អមែនទែនអ្នកទាំងគ្នាអាចធ្វើការផលិតវីដេអូជាលក្ខណៈ magic ឬមួយក៏ជាលក្ខណៈស្មើសម័យអីបានតាមចិត្តអ្នកទាំងគ្នាដោយយើងគ្រាន់តែសរសេរ prompt តែប៉ុណ្ណោះហើយចំណុចមួយទៀតគឺតាក់ទងទៅនឹងការ improve ទៅលើ physics and character interaction អាហ្នឹងគឺពិតជាសំខាន់មែនទែនគឺវាធ្វើការផលិតតួអង្គយើងចេញមកគឺមើលទៅដូចជាមនុស្សពិតតែម្ដងគឺយើងមើលស្ទើរតែឡើងដឹងហើយដូចក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងគឺយើងមានត្រឹមតែ Cling 2.6 តែប៉ុណ្ណោះយើងបែងចែកលែងដឹងហើយថាវីដេអូណាគឺជាវីដេអូ AI ហើយវីដេអូណាគឺជាវីដេអូមនុស្សពិតព្រោះអីមួយរយៈចុងក្រោយនេះគឺដូចអ្នកទាំងគ្នាបានឃើញអញ្ចឹងមានមនុស្សរាំផងអ្នកខ្លះយកតួអង្គនេះមករាំបត់នេះអ្នកខ្លះយកតួអង្គនោះទៅរាំបត់នោះចឹងទៅអញ្ចឹងគឺយើងមើលស្ទើរតែមិនដឹងមែនទេហើយចំណុចចុងក្រោយនោះគឺជាចំណុចដែលខ្ញុំពេញចិត្តខ្លាំងមែនទេគឺថា Cling លេងម្អដៃមែនទេនៅត្រង់ចំណុចនេះគឺ Cling អាចធ្វើការ generate វីដេអូអាចបានរយៈពេលចាប់ពី30វិនាទីរហូតដល់ទៅ60វិនាទីឯណោះអាត្រង់ចំណុចនេះគឺពិតជាអស្ចារ្យមែនទេហើយវាគឺពិតជាកម្រដែលមាន AI ណាអាចធ្វើបានមែនទេនៅត្រង់ចំណុចនេះខ្ញុំជឿជាក់ថាបងមួយចំនួនក៏មានការពេញចិត្តដូចខ្ញុំផងដែរព្រោះនៅក្នុងពេលបច្ចុប្បន្នឥឡូវបើសិនជាករណីបងទាំងអស់គ្នាចង់ធ្វើការផលិតជាវីដេអូសាច់រឿងអ្វីមួយគឺយើងត្រូវធ្វើការអង្គុយតសៀនញ៉ៃច្រើនតោះឬមួយក៏យើងធ្វើការ generate ជារូបភាពផងជាវីដេអូផងដើម្បីយកទៅតស៊ីនហើយយើងកាត់វាផ្គុំចូលនេះតាមក្រោយក៏ប៉ុន្តែបើសិនជាមានមុខងារនេះមែនទែននៅក្នុង Cling 3.0 ខ្ញុំគិតថាវាគឺពិតជាគួរឲ្យអស្ចារ្យមែនទែនដោយសារតែយើងអាចធ្វើការផលិតតែម្ដងគឺជាការស្រេចតែម្ដងពីនេះទៅទៀតអ្នកនរគ្នាអាចចូលទៅមើលបន្ថែមទៀតតាក់ទងទៅនឹងព័ត៌មានរបស់ Cling 3.0 ហ្នឹងនៅក្នុង website របស់ Reddit បានអញ្ចឹងនៅក្នុងហ្នឹងគឺវាមានព័ត៌មានមួយចំនួនទៀតដែលនិយាយតាក់ទងទៅនឹង Cling 3.0 ហ្នឹងគឺដូចជាចំណុចសំខាន់គឺមានដូចជា Cling អាចធ្វើការ lip sync បានន័យថាសំឡេងដែលតួអង្គនិយាយមកជាមួយនឹងរូបរាងមាត់កាយវិការរបស់គាត់គឺមើលទៅដូចមនុស្សពិតៗតែម្ដងហើយមួយទៀតគឺ Cling អាចធ្វើការ control បានន័យថាអាចគ្រប់គ្រងទៅលើតួអង្គច្រើនអ្នកឧទាហរណ៍ថានៅក្នុងមួយវគ្គហ្នឹងគឺវាមានតួអង្គ 3-4 នាក់នៅលេងនៅក្នុងហ្នឹងអញ្ចឹង Cling គឺអាចធ្វើការ handle បានគឺពិតជាល្អមែនទែននៅត្រង់ចំណុចហ្នឹងហើយមួយទៀត Cling គឺអាចធ្វើការរៀបចំជា storyboard ឲ្យយើងបានអញ្ចឹងអ្នកនរគ្នាមិនបាច់ទៅអង្គុយទៅសរសេរសាច់រឿងអីញ៉ៃៗទេអ្នកនរគ្នាអាចដាក់តែមួយ prompt ទៅអញ្ចឹងវានឹងរៀបចំជា sceneឬមួយក៏ជា story ឲ្យយើងពេញមួយរឿងនឹងតែម្ដងហើយមួយចុងក្រោយហ្នឹងគឺដូចតាមមិញដែរទេគឺអ្នកនរគ្នាអាចធ្វើការផលិតវីដេអូបានចាប់ពី30វិនាទីឡើងលើអញ្ចឹងអានេះគឺជាចំណុចមួយដែលពិតជាអស្ចារ្យមែនទែនអញ្ចឹងឆ្លៀតពេល Cling 3.0 មិនតាន់ចេញអ្នកនរគ្នាក៏អាចទៅសាកល្បង Cling 3.6 នៅក្នុង website របស់ Hackfield បានផងដែរចំពោះ link គឺខ្ញុំដាក់នៅខាងក្រោមវីដេអូនេះតែម្ដងអញ្ចឹងអ្នកនរគ្នាចូលមកកាន់ website របស់ Hackfield ហើយអ្នកនរគ្នាអាចធ្វើការចុចកន្លែងពាក្យថាវីដេអូបន្តមកទៀតអ្នកទាំងគ្នាអាចធ្វើការរើ model នៅកន្លែងនេះបានអញ្ចឹងនៅកន្លែងនេះគឺអ្នកទាំងគ្នារើ model មកវាមាន Cling ហើយវាមាន model AI ផ្សេងៗទៀតដែរអញ្ចឹងនៅកន្លែងនេះគឺខ្ញុំសូមបង្ហាញតាក់ទងទៅនឹង Cling 2.6 នេះតែម្ដងអញ្ចឹងអ្នកទាំងគ្នាអាចមើលបាននេះគឺជាវីដេអូចាស់ដែលខ្ញុំធ្លាប់ធ្វើទេគឺវីដេអូ AI សុទ្ធ 100% តែម្ដងគឺមិនមែនមនុស្សនោះទេអ្នកទាំងគ្នាអាចសាកមើលបានអូខេខ្ញុំគិតថាយើងមើលឡើងដាច់ហើយគឺវាពិតជាដូចមនុស្ស 100% តែម្ដងអូខេអានេះមួយទៀតអ្នកនរគ្នាអាចមើលមួយទៀតនេះបាន
Ok, nhưng kết tha về cứ bất chế của ở cha mình tên chắc mà xin chào đọc nên mình là bạn trong phần ca bật video bộ phận này có ai từ ban nơiក្នុង video របស់ខ្ញុំចាស់បានគឺខ្ញុំបានធ្លាប់បង្ហោះនៅក្នុង channel YouTube របស់ខ្ញុំហើយយើងចង់ឲ្យនេះតួអង្គរបស់យើងនេះ influencer របស់យើងនឹងទៅជំនួសរូបរបស់ពួកគាត់នៅក្នុង video មួយណាដែលយើងរើសមកចុះយើងអាចមើលបន្តិចទៅយើងពេញចិត្ត video ហ្នឹងយើងយក video ហ្នឹងមកអញ្ចឹងឧទាហរណ៍ថាយើងពេញចិត្ត video នេះចុះយើងគ្រាន់ចុចលើនឹងមួយមកអញ្ចឹងគឺវានឹង load មកកន្លែងនេះហើយអញ្ចឹងបន្តមកទៀតគឺយើងអាចធ្វើការកំណត់បានអានេះគឺជារូប influencer របស់យើងហើយអានេះគឺជា video ដែលយើងត្រូវយក influencer របស់យើងហ្នឹងមកជំនួសរូបរបស់ម្នាក់ស្រីនេះតែម្ដងអូខេនៅកន្លែងហ្នឹងគឺយើងអាចធ្វើការរើស quality មកអ្នកនរគ្នាចង់បាន quality កម្រិតណាដែររើសតាមហ្នឹងមកអញ្ចឹងគឺខ្ញុំសូមយក18តែម្ដងអូខេអញ្ចឹងឥឡូវនេះគឺវាបានធ្វើការបង្កើតឲ្យយើងរួចរាល់ហើយអញ្ចឹងអានេះគឺជារូបដែលយើងយកនេះយក image ហ្នឹងអញ្ចឹងឃើញនេះអញ្ចឹងយើងមើលមិនដែរអូខេអញ្ចឹងបន្តមកទៀតយើងសាកមើលនេះមកនេះគឺយើងយកជាវីដេអូមិញហ្នឹងអូខេអញ្ចឹងខ្ញុំគិតថាវីដេអូប៉ុណ្ណេះគឺយើងអាចទទួលយកបានហើយមិញហ្នឹងគឺខ្ញុំបដូរសំឡេងដោយសារតែនេះគឺជាសំឡេងចម្រៀងគេទេខ្ញុំខ្លាចជាប់ copyright ដែរអូខេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើង download វាយកមកទុកមកនេះកន្លែងនេះ